កម្ពុជាជាប្រទេសមួយដែលបានឆ្លងកាត់សង្គ្រាមជាច្រើនទសវត្សរ៍បានបង្កនៅវិនិសកម្មកាប់សម្លាប់ជាតិសាសន៍ឯងបំផ្លិចបំផ្លាញសម្បត្តិវប្បធម៌ទឹកដីគេដំណែលដូនតាហេដ្ឋារចនាសម្ព័ន្ធបន្សល់ទុកនៅជនពិការស្ត្រីមេម៉ាយក្មេងកំព្រាជាច្រើនពេញផ្ទៃប្រទេសទាំងមូលនៅក្នុងនោះដែរខេត្តពោធិ៍សាត់ក៏ជាខេត្តមួយដែលត្រូវបានរងប៉ះពាល់យ៉ាងធ្ងន់ធ្ងរក្នុងភ្លើងសង្គ្រាមជាច្រើនចំនួនផងដែរក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែនគឺហ៊ានលះបង់អាយុជីវិតប្ដូរយកសន្តិភាពរហូតទទួលបានជោគជ័យនិងបានស្ដារប្រទេសជាតិចាប់តាំងពីបាតដៃតទេរក្សាសុខសន្តិភាពជូនប្រជាជនកម្ពុជាឲ្យមានជីវិតរស់ឡើងវិញក្នុងជីវភាពសម្បូរសប្បាយជាង4ទសវត្សរ៍កន្លងមកហើយបច្ចុប្បន្នប្រទេសកម្ពុជាកំពុងទទួលបានសន្តិភាពពេញលេញនិងការអភិវឌ្ឍគ្រប់វិស័យគ្រប់ទីកន្លែងនិងទទួលបានការគាំទ្រពីបណ្ដាប្រទេសជាមិត្តលើការដឹកនាំល្អលេចធ្លោលើឆាកអន្តរជាតិព្រមទាំងបានទទួលពានរង្វាន់ភាពជាអ្នកដឹកនាំនិងអភិបាលកិច្ចល្អពីសហព័ន្ធសន្តិភាពសកលក្នុងកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកលើកទី2កាលពីព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019ថ្មីៗនេះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះទន្ទឹមនឹងការអភិវឌ្ឍនិងសុខសន្តិភាពពេញផ្ទៃប្រទេសខេត្តពោធិ៍សាត់ក៏មានការលូតលាស់យ៉ាងឆាប់រហ័សក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យកំណើនសេដ្ឋកិច្ចជាតិមានភាពល្អប្រសើរនិងកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋត្រូវបានលើកកម្ពស់ជាបន្តបន្ទាប់ស្របពេលជាមួយគ្នានោះដែរថ្នាក់ដឹកនាំខេត្តដែលមានអាយដាមបណ្ឌិតម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានខិតខំប្រឹងប្រែងនិងតែងតែគិតគូរពីទុក្ខកង្វល់របស់ប្រជាពលរដ្ឋក្នុងខេត្តមិនថាថ្ងៃឬយប់ជិតឆ្ងាយដោះស្រាយបញ្ហានានាទទួលបានលទ្ធផលឈ្នះទាំងសងខាងក្នុងរយៈពេលដែលអាយដាមចុះមកបំពេញការងារកន្លងមកនេះខេត្តពោធិ៍សាត់មានការរីកចម្រើនគួរឲ្យកត់សម្គាល់គ្រប់វិស័យនិងបានផុសឡើងនៅសមិទ្ធផលធំធំជាច្រើនគ្រប់ស្រុកក្រុងក្នុងខេត្តដែលរួមមានអគាររដ្ឋបាលថ្មីសាលាខេត្តពោធិ៍សាត់ដែលមានតម្លៃជាង3លានដុល្លារត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពសម្ដេចក្រឡាហោមសောខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអគាររដ្ឋបាលថ្មីលើកដំបូងរបស់សាលាខេត្តពោធិ៍សាត់មានកម្ពស់3ជាន់40បន្ទប់រួមជាមួយនឹងសួនច្បារចំណតរថយន្តក្លោងទ្វារនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតបានសាងសង់រួចប្រើប្រាស់ថវិកាចំណាយសាងសង់សរុប 13,500 លានរៀលស្មើនឹង 3,375,000 ដុល្លារអាមេរិកនិងក្លាយជាការិយាល័យធ្វើការរបស់មន្ត្រីរាជការសម្រាប់បម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋបានទាន់ពេលវេលាមានលក្ខណៈស្អាតសមរម្យធំទូលាយនិងមានកន្លែងចតរថយន្តត្រឹមត្រូវទោះបីការអភិវឌ្ឍមិនទាន់បានដូចបំណងតែខេត្តពោធិ៍សាត់ពិតជាមានមោទនភាពដែលមានអាយដាមបណ្ឌិតម៉ៅធុននិនអភិបាលខេត្តបានខិតខំអភិវឌ្ឍខេត្តដែលធ្លាប់តែលើកថាជាខេត្តឆ្លងកាត់នៅសង្គ្រាមឲ្យប្រែក្លាយមកជាខេត្តឈានទៅប្រកួតប្រជែងក្នុងតំបន់នៅពេលឆាប់ៗខាងមុខដីមួយដុំដែលដុះកណ្ដាលស្ទឹងនៅផ្នែកខាងកើតឈៀងខាងជើងនៃសាលាខេត្តពោធិ៍សាត់ដែលមានសណ្ឋានដីទទឹង50ម៉ែត្រ
បណ្ដោយជាង200ម៉ែត្រត្រូវបានអ្នកខេត្តពោធិ៍សាត់ឲ្យឈ្មោះថាកោះសំពៅមាសបច្ចុប្បន្នហៅជាផ្លូវការថាបុរីវប្បធម៌កោះសំពៅមាសកោះនេះត្រូវបានគេច្នៃប្រឌិតចាក់បេតុងជុំវិញហើយនៅផ្នែកខាងលើកោះបានធ្វើសួនច្បារដាំដើមឈើធ្វើជារោងវេទិកាដាក់ដងក្តោងដងទង់ជាតិមានស្ដូបគោរពវិញ្ញាណខណ្ឌហើយរចនាផ្នែកជុំវិញលៀបថ្នាំចម្រុះពណ៌និងដាំបង្គោលភ្លើងយ៉ាងច្រើនដែលមើលទៅដូចជាសំពៅដ៏ថ្មីសន្លាងកំពុងបើកណ្ដាស្ទឹងបញ្ច្រាសទឹកហូរមកជាប់នៅមុខសាលាខេត្តក្នុងទីប្រជុំជនយ៉ាងដូចនេះដែរដីកោះដែលធ្វើឲ្យដូចសំពៅនោះត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី10ខែមករាឆ្នាំ2009ផ្លូវជាតិលេខ55មានប្រវែង186គីឡូម៉ែត្រតភ្ជាប់ពីផ្លូវជាតិលេខ5ទៅឃុំថ្មដាស្រុកវាវែងជាប់ខេត្តត្រាតប្រទេសថៃនិងមានផ្លូវដតៃជាច្រើនទៀតនៅតាមបណ្ដាមូលដ្ឋានភូមិឃុំស្រុកជាសរសៃឈាមសេដ្ឋកិច្ចដ៏សំខាន់បច្ចុប្បន្ននេះនៅឃុំថ្មដាបាននិងកំពុងសាងសង់កាស៊ីណូសណ្ឋាគារផ្ទះល្វែងនិងផ្សារទំនើបបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបានព្រមព្រៀងសហការគ្នាយ៉ាងល្អប្រសើរបើកច្រកព្រំដែនសេដ្ឋកិច្ចពិសេសដើម្បីផ្លាស់ប្តូរទំនិញគ្នាទៅវិញទៅមកជាមួយគ្នានេះដែរនៅក្នុងទីប្រជុំជនប្រជាពលរដ្ឋយើងមានលទ្ធភាពប្រើប្រាស់ទឹកស្អាតគ្រប់ក្រុមគ្រួសារដោយឡែកនៅតាមជនបទប្រជាពលរដ្ឋដែលពុំមានលទ្ធភាពយើងក៏បានផ្តល់ជាអណ្ដូងទឹកអាងត្រងទឹកភ្លៀងនិងបង្គន់អនាម័យតាមខ្នងផ្ទះនិងទីសាធារណៈដើម្បីធានាសុខុមាលភាពជូនពួកគាត់ពោធិ៍សាត់ជាខេត្តធំអគុយដែលមានទំនប់វារីអគ្គិសនីស្ទឹងអតៃដ៏ធំមួយនៅឃុំអូសោមស្រុកវាលវែងជាកន្លែងផលិតអគ្គិសនីដែលមានអនុភាព120មេហ្គាវ៉ាត់បញ្ជូនតង់ស្យុង115គីឡូវ៉ុលមានប្រវែង22គីឡូម៉ែត្រភ្ជាប់ពីវារីអគ្គិសនីស្ទឹងអតៃទៅអនុស្ថានីយ៍រួមអូសោមនិងខ្សែបណ្ដាញបញ្ជូនតង់ស្យុង230គីឡូវ៉ុលប្រវែង175គីឡូម៉ែត្រទៀតភ្ជាប់ពីអនុស្ថានីយ៍រួមអូសោមទៅអនុស្ថានីយ៍ពោធិ៍សាត់យើងគ្រោងបង្កើតវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយដែលមានអានុភាព80មេហ្គាវ៉ាត់ស្ថិតនៅឃុំប្រម៉ោយស្រុកវាលវែងដែលនឹងដាក់ឲ្យដំណើរការនៅឆ្នាំ2023ខាងមុខនេះអាចផ្គត់ផ្គង់ភ្លើងឲ្យផ្នែកគ្រួសារសិប្បកម្មឧស្សាហកម្មយ៉ាងបរិបូរណ៍សម្រាប់ក្រុមហ៊ុនចូលមកធ្វើវិនិយោគក្នុងខេត្តពោធិ៍សាត់ក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលការខិតខំប្រឹងប្រែងរបស់ក្រសួងធនធានទឹកនិងឧតុនិយមការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំខេត្តនិងការអនុវត្តផ្ទាល់របស់មន្ទីរធនធានទឹកនិងឧតុនិយមបានធ្វើឲ្យខេត្តពោធិ៍សាត់មានប្រព័ន្ធទិរសាស្ត្រទូធំជាច្រើនកន្លែងសម្រាប់ប្រើប្រាស់ក្នុងការងារបង្កបង្កើនផលស្រូវរបស់ប្រជាកសិករអាងទឹកទំនប់ទី3ស្ថិតនៅឃុំសំរោងស្រុកភ្នំក្រវាញមានប្រវែង560ម៉ែត្រកម្ពស់អតិបរមា38ម៉ែត្រអាចស្តុកទឹកបានជាង25លានម៉ែត្រគូបអាងទឹកទំនប់ទី5ស្ថិតនៅឃុំរកាតស្រុកភ្នំក្រវាញមានប្រវែង177ម៉ែត្រកម្ពស់អតិបរមា25ម៉ែត្រអាចស្តុកទឹកបានជាង24លានម៉ែត្រគូបគម្រោងស្ដារឡើងវិញប្រព័ន្ធស្រោចស្រពដំណាក់ជាក្រម
ឋិតនៅឃុំសំរោងស្រុកនគរវាយដែលអនុវត្តដោយ ADP បានសាងសង់សំណង់កាត់ស្ទឹងពោធិ៍សាត់មួយកន្លែងជីកប្រឡាយមេមួយខ្សែប្រវែង 16,000 ម៉ែត្រនិងសំណង់សិល្បៈការចំនួន 28 កន្លែងជីកប្រឡាយ4ខ្សែប្រវែង 68,581 ម៉ែត្រនិងសំណង់សិល្បៈការចំនួន 215 កន្លែងស្រ័យស្រប់លើ5ឃុំ2ស្រុកគឺឃុំសំរោងឃុំទេរុងឃុំបាក់ជាជៀនស្រុកភ្នំក្រវាញឃុំតាឡូឃុំខ្នាតតឹងស្រុកបាកានលើផ្ទៃដីស្រូវ 16,100 ហិកតាបច្ចុប្បន្នអនុវត្តបាន 50% គម្រោងស្ដារឡើងវិញប្រព័ន្ធស្រ័យស្រប់ដំណាក់អំពិលស្ថិតនៅសង្កាត់លលកសក្រុងពោធិ៍សាត់ដែលអនុវត្តដោយក្រុមហ៊ុនចិនបានជីកប្រឡាយមេមួយខ្សែប្រវែង 21,000 ម៉ែត្រជីកប្រឡាយរង6ខ្សែប្រវែង 52,580 ម៉ែត្រនិងសំណង់សិល្បៈការសរុប91កន្លែងស្រ័យស្រប់លើ11ឃុំ2ស្រុកគឺស្រុកបាកាននិងស្រុកភ្នំក្រវាញលើផ្ទៃដីស្រុកវសា 27,000 ហិកតានិងស្រុកប្រាំង 7,000 ហិកតាប្រព័ន្ធស្រ័យស្របចរិតស្ថិតនៅឃុំស្យ៉ាស្រុកពន្ទៀងប្រព័ន្ធនេះមានសំណង់ស្វ័យប្រវត្តិកាត់ស្ទឹងពោធិ៍សាត់ត្រង់ឃុំស្យ៉ាចំនួន1កន្លែងប្រឡាយមេ2ខ្សែប្រឡាយទី1ប្រវែង 11,200 ម៉ែត្រនិងប្រឡាយទី2ប្រវែង 5,000 ម៉ែត្រប្រឡាយរងមានចំនួន17ខ្សែប្រវែងសរុប 32,250 ម៉ែត្រសំណង់សិល្បៈការចំនួន92កន្លែងស្រោចស្រពលើឃុំចំនួន4ក្នុងស្រុកកណ្ដៀងលើផ្ទៃដីស្រូវវស្សាចំនួន 13,000 ហិកតានិងស្រូវប្រាំង 3,500 ហិកតាចំណែកបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងស្ថិតនៅជាប់ទីរំខេតគឺជាកន្លែងមួយសម្រាប់គោរពបូជារបស់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋមកពីបណ្ដាខេត្តនានាធ្វើដំណើរឆ្លងកាត់តែងតែនាំមកនៅគ្រឿងសក្ការៈបូជាផ្សេងៗដើម្បីសុំសេចក្តីសុខសេចក្តីចម្រើននិងសុំពរជ័យពីលោកអូញ៉ាក្លឹងមឿងសូមបញ្ជាក់ថាខេត្តពោធិ៍សាត់យើងបានដាក់រមណីយដ្ឋានធម្មជាតិទឹកធ្លាក់ច្រល្អៀងនិងបូជនីយដ្ឋានប្រវត្តិសាស្ត្រអង្គញាក្លឹងមឿងជាបេក្ខភាពចូលរួមប្រឡងប្រណាំងរមណីយដ្ឋានទេសចរគំរូលើកទី2និងចលនាប្រឡងប្រណាំងសហគមន៍ទេសចរគំរូលើកទី1សមិទ្ធផលស្តង់ដារដ៏ធំមួយរួមមានអគារសិក្សា3ជាន់ចំនួន2ខ្នងស្មើនឹង36បន្ទប់ព្រមទាំងបន្ទប់ការងារនិងបន្ទប់ស្នាក់នៅរបស់លោកគ្រូអ្នកគ្រូទីលានកីឡាដ្ឋានរបងខ្លោងទ្វារផ្លូវចាក់បេតុងរួមទាំងគ្រឿងបរិក្ខារមួយចំនួនធំក្នុងអនុនិងវិទ្យាល័យឈើតំដែលចំណាយថវិកាជាង500,000ដុល្លារជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះការសាងសង់អគារសិក្សាស្ថាបនាបាន 100% ដោយឡែកទីលានកីឡាដ្ឋានកំពុងដំណើរការសាងសង់បន្ទាប់ពីដំណើរការបញ្ចុះបឋមសិលាសាងសង់កាលពីថ្ងៃទី4ខែមករាឆ្នាំ2017កន្លងទៅបើយើងក្រឡេកមើលទិដ្ឋភាពក្នុងទីរួមខេត្តពោធិ៍សាត់វិញនោះមានសួនច្បារហេដ្ឋារចនាសម្ព័ន្ធអគារតូចធំរីកដូចផ្សិតដែលបង្កឲ្យមានភាពសប្បាយរីករាយជូនប្រជាពលរដ្ឋទូទាំងប្រទេសចូលមកទស្សនាជាពិសេសគឺការបង្កើតឲ្យមានការប្រណាំងទូកងខ្នាតអន្តរជាតិដែលមិនធ្លាប់មានក្នុងទឹកដីខេត្តពោធិ៍សាត់បាន2ឆ្នាំជាប់គ្នាកន្លងមកហើយបន្ថែមពីនេះទៀតដើម្បីកែលម្អមុខមាត់ខេត្តពោធិ៍សាត់ឲ្យកាន់តែមានលក្ខណៈទាក់ទាញនិងល្អប្រសើរ
បានមួយកម្រិតថែមទៀតនោះឯកឧត្តមបណ្ឌិតម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្រុងនឹងបង្កើតផ្សាររាត្រីថ្មីមួយដែលមានឈ្មោះថាផ្សារវប្បធម៌នៅត្រៃខាងកើតស្ទឹងពោធិ៍សាត់ទល់មុខវេទិកាអំទូកផ្សាររាត្រីនេះមិនត្រឹមតែជាកន្លែងទិញលក់ទំនិញឬរបស់របរអនុស្សាវរីយ៍ប៉ុណ្ណោះទេថែមទាំងជាកន្លែងបង្ហាញយ៉ាងច្បាស់នៅផ្នែកគំនិតនិងវប្បធម៌ជាតិរបស់យើងផងដែរសមិទ្ធផលជាច្រើនដែលមានឡើងពេញផ្ទៃប្រទេសក៏ដូចក្នុងខេត្តពោធិ៍សាត់បានបង្ហាញឲ្យឃើញកាន់តែច្បាស់អំពីការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់ថ្នាក់ដឹកនាំដែលធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពប្រជាជនមានសិទ្ធិសេរីភាពពេញលេញអាចរស់នៅដោយមានភាពកក់ក្ដៅសុខសប្បាយអាចធ្វើដំណើរកម្សាន្តទៅគ្រប់ទីកន្លែងទាំងក្នុងនិងក្រៅប្រទេសកត្តាទាំងអស់នេះបានទាក់ទាញបណ្ដាក្រុមហ៊ុនក្នុងស្រុកនិងក្រៅស្រុកក៏ដូចជាភ្ញៀវទេសចរជាតិអន្តរជាតិចូលមកបណ្ដាក់ទុនវិនិយោគនិងមកទស្សនាកម្សាន្តយ៉ាងច្រើនកកអ្វីអ្វីទាំងអស់នេះបានសបញ្ជាក់ពីតម្លៃសន្តិភាពដ៏ពិតប្រាកដនិងត្រចះត្រចង់យើងទាំងអស់គ្នាត្រូវរួមគ្នាថែរក្សាសន្តិភាពនេះឲ្យបានខិតខេជារៀងរហូតអរគុណសន្តិភាព